សួស្តីអ្នកនរគ្នាថ្ងៃនេះយើងមករៀនអំពីធ្វើវីដេអូ AI រថយន្ត truck អីចឹងណាអ្នកនរគ្នាអញ្ចឹងអ្នកនរគ្នាយើងចាប់ផ្ដើមអ្នកនរគ្នាជាដំបូងអ្នកនរគ្នាចូលមកកាន់កុំព្យូទ័រមកយើងចូល browser ប៉ុន្តែមុននឹងចូលការទៅដល់ការធ្វើខ្ញុំឲ្យអ្នកនរគ្នាជួយ subscribe channel របស់ខ្ញុំមួយផងដើម្បីទទួលបានវីដេអូថ្មីៗដែលខ្ញុំនឹងផលបន្តបន្តទៀតបាទអញ្ចឹងជាដំបូងយើងចូលទៅបង្កើតរូបភាពសិនដែលយើងចូលទៅក្នុង YouTube មកហើយយើងវាយរូបភាពដែលយើងចង់ឲ្យវាចេញឧទាហរណ៍យើងយកវាយ truck ចឹងមក RC truck ចឹងមកបាទហើយបន្តមកទៀតយើងយករូបភាពហ្នឹងទៅ screenshot ណាហើយចុចចូលទៅហើយយើងរើសមើលវីដេអូណាដែលទំនងហើយយើងយកវាមក screenshot ទៅប៉ុន្តែនេះយើងមើលតិចទៅបាទវាអត់ទាន់ឃើញទេយើងចូលវីដេអូមកតមកទៀតយើងអស់មើលថាកន្លែងណាទំនងយើងចុចលើវាឥឡូវខ្ញុំគិតថាវីដេអូនេះទំនងអញ្ចឹងខ្ញុំចូលទៅកាន់ខ្ញុំធ្វើការ screenshot អញ្ចឹងក្នុងការ screenshot យើងអាចធ្វើបានវិធីច្រើនយ៉ាងដោយសារតែខ្ញុំបានតឡើង screenshot នៅលើកញ្ចក់ខ្ញុំហើយប៉ុន្តែដោយសារតែនេះចុចមកប៉ុន្តែបើអ្នកទាំងអស់គ្នាអត់ទាន់អាកន្លែង screenshot ឃើញទេយើងអាចចូល live search មកយកវាយជា snipping tool ហ្នឹងមកចុចលើវាមកហើយចុច new ទៅហើយយើងចុចscreenshot លើវាអញ្ចឹងមកបន្តមកទៀតយើងចុច file ហើយពាក្យថា save as ហើយយើងទុកវាលើ desktop ទៅដើម្បីងាយស្រួលយើងរកទៅអាត់ generate វានៅពេលក្រោយបាទចុច save មកបន្ទាប់ពីយើងបានរូបភាពហើយយើងយករូបភាពហ្នឹងទៅឲ្យ Chat GPT ធ្វើការបង្កើត prompt អញ្ចឹងយើងចូល Google មកហើយយើងវាយពាក្យថា Chat GPT ហ្នឹងហើយយើងចុចលើវាមកបន្ទាប់មកទៀតដោយសារតែ account យើងមិនទាន់ log in យើង log in វាចូលទៅទៅបាទអញ្ចឹងយើងធ្វើការ log in ចូលជាមួយ account Gmail យើងមកណាបាទអញ្ចឹងយើងវាយ log in ទៅអញ្ចឹងបន្ទាប់ពីយើង log in មកវានឹងចេញទម្រង់បែបនេះហើយយើងដាក់ say hi ទៅវាកាន់វាមួយសិនទៅបាទដាក់ hi មួយទៅហ្នឹងហើយហើយយើងចុចញ៉ាព្រួយហ្នឹងបន្តមកទៀតយើងយកទៅយករូបភាពដែលយើងចង់ឲ្យបង្កើត prompt មិញហ្នឹងនៅកន្លែងដែលយើង save ទុកដោយសារខ្ញុំមិញ save ទុកនៅ desktop អញ្ចឹងចុចលើវាមកបាទហើយយើងចុច open បន្តមកទៀតយើងចុចដាក់ថា create a prompt បាទ a prompt មក from this picture អញ្ចឹងគេឲ្យយើងឲ្យវាបង្កើត prompt អំពីរូបភាពដែលយើងចង់ឲ្យបង្កើតហ្នឹងសរសេរមកពេលដែលយើងសរសេរហើយយើងចុចសញ្ញាព្រួញទៅដើម្បីធ្វើការបង្កើត prompt ហើយក្នុងការបង្កើតវីដេអូនេះទៀតសោតយើងអាចធ្វើបានវិធីពីរយ៉ាងទី1ធ្វើតាម Google Gemini ទី2ធ្វើតាម Google AI Studio អញ្ចឹងយើងចូលទៅកាន់ Chrome មកហើយយើងស្វែងបាទយើង search ពាក្យថា Google Gemini ឥឡូវបន្ទាប់យើងបាន prompt យើងយក copy សិន copy ហើយយើងចូល Chrome ហើយយើងវាយពាក្យថា Google Gemini ដោយសារតែ account របស់ខ្ញុំនេះគឺជា account Pro អញ្ចឹងខ្ញុំ copy paste តែម្ដងទៅអញ្ចឹងបើអ្នកទាំងគ្នាមិនទាន់បាន account Pro ទេអ្នកនេះអាចចូលទៅមើលវីដេអូខ្ញុំមុនបានខ្ញុំរៀនអំពីរបៀបទៅយក account Pro អញ្ចឹងខ្ញុំជប់ copy paste ទៅលើវាមកបាទដោយសារនេះខ្ញុំចង់ធ្វើវីដេអូម្ដងពីរអញ្ចឹងខ្ញុំយកមកផ្ទាំងទៀតមកធ្វើតាម Gemini ផងហើយធ្វើតាម Google AI នឹងផងអញ្ចឹងយើងយក prompt ដែលយើងបានបាញ់មិញហ្នឹងបើយើងទៅ copy paste នៅលើ VO 3ដែលយើងហៅថា Gemini នឹងឯងយើង copy មកទៀតមកចូល copy បន្ទាប់មកទៀតយើងយកទៅវាយកទៅ paste នៅក្នុង Gemini ចុច paste មកបាទឥឡូវយើងចុចសញ្ញាព្រួញហ្នឹងទៅដើម្បីឲ្យវាធ្វើការ generate រូបភាពឥឡូវបន្ទាប់មកទៀតយើងអាចធ្វើបង្កើតវីដេអូតាមវិធីម្យ៉ាងទៀតដែលយើងយក prompt ហ្នឹងទៅបង្កើតប៉ុន្តែយើងយក prompt ទៅបង្កើតរូបភាពសិនតែយើងចូល website មួយដែលមានឈ្មោះថាបាទ image fx ចុចលើវាមកដោយសារតែ account របស់ខ្ញុំមិនទាន់ login ចុច login មកតមកទៀតយើងចុច sign in មកយើង sign in រួចយើងគ្រីសតាមគេហ្នឹងទៅព្រោះគោលការណ៍របស់គេបាទបន្ទាប់ពីយើងគ្រីសហើយហើយយើងចូលទៅបង្កើតចុះ setting សិនយើងចង់បានទំហំរូបភាពយើងជាបច្ឆផ្ដេកអីតាមហ្នឹងទៅអញ្ចឹងរូបភាពសម្រាប់ YouTube វាយក16 19 16 9ហ្នឹងមកហើយយើង copy paste ចូលបន្ទាប់ពីយើង copy ចាប់ paste ចូលហើយយើងចុច generate ទៅវានឹង generate រូបភាពយើងហើយមួយរបកក្រោយមកវានឹងចេញរូបភាពមួយដើម្បីធ្វើឲ្យយើងយករូបភាពហ្នឹងទៅបង្កើតនៅក្នុង Google AI ជាមួយនឹង prompt វាហ្នឹងឥឡូវរងចាំតិចមកដោយសារតែវាកំពុងតែ generate ចឹងឥឡូវយើងបានរូបភាពហើយចឹងយើងចុចសញ្ញា download ហ្នឹងមកបន្ទាប់ពីយើងចុច download ហ្នឹងហើយយើងយកអារូបភាពដែលយើង download ហើយហ្នឹងទៅបង្កើតនៅក្នុង Google AI Studio បាទយើងចូល website ហ្នឹងមកនេះចាំមើលខ្ញុំវាយឲ្យម្ដងទៀតថយសិនបាទយើងចូលទៅកាន់ Google AI Studio យើងចុចលើកអា website លើគេហ្នឹងមកបន្ទាប់មកទៀតយើងចុចលើវាបាទហើយយើង sign in ចូលផងប៉ុន្តែខ្ញុំបាន sign in ហើយឥឡូវចុច tray 3 តមកទៀតជ្រើសរើសអាទី3បាទហើយយកពាក្យវីដេអូហ្នឹងមកអញ្ចឹងយើង copy prompt ដែលយើងបង្កើតដំបូងហ្នឹង copy paste មកបាទយើង paste ចូលសំទោសយើង paste ចូលមកតមកទៀតយើងចុចសញ្ញាបូកដើម្បីទៅយករូបភាពដែលយើងយកពី FX មិញហ្នឹងបាទចុចសញ្ញា image ហ្នឹងមកនេះបាទមើលនេះបាទជារូបភាពដែលខ្ញុំ generate មិញហ្នឹងបាទសំទោសនេះយើងកន្លែងនេះបាទហើយយើងចុចសញ្ញាព្រួញដើម្បីបង្កើតម្ដងបានវីដេអូ2តែម្ដងអាមួយដែលស្គាល់ថាវីដេអូ Gemini ហ្នឹងមានសំឡេងប៉ុន្តែដល់ពេលអា Google AI ហ្នឹងអត់មានសំឡេងទេតែគុណភាពចេញមកគឺម្យ៉ាងម្នាក់មើល prompt ដោយសារតែ prompt នេះរៀងច្រើនយើងលុបចេញខ្លះទៅដើម្បីវាងាយស្រួល generate ឥឡូវយើងបានវីដេអូមួយចេញពី Gemini ហ្នឹងហើយតើលេងចុចវាបង្កើតសិនបាទយើងចុច play សាកមើលទៅបាទនេះគឺជាវីដេអូដែលយើងបានចេញពី Google Gemini មានទាំងសំឡេងមានអីមានបាទចេញមកគឺគាត់ 4K តែម្ដងច្បាស់តែម្ដងឥឡូវយើងសាក generate ទៅលើ Google AI ម្ដងទៀតយើងលុប prompt ចេញខ្លះទៅបន្ទាប់ពីយើងកន្លែង Gemini ហ្នឹងបន្ទាប់ពីយើង generate ហើយយើងអាចចុច download បានណាបាទឥឡូវចុចម្ដងទៀតឥឡូវយើងឃើញថាកន្លែង Google AI ហ្នឹងយើងវាទៅហើយអញ្ចឹងយើងធ្វើវិធីនេះយើងអាចបង្កើតបានវីដេអូម្ដងពីរបាទអញ្ចឹងយើងក៏អាចបង្កើតជាវីដេអូតាម Gemini មួយបែបទៀតបានដែរប៉ុន្តែខ្ញុំអត់ទាន់បង្កើតទេបាទខ្ញុំចុច download សិនទៅអញ្ចឹងរងចាំបន្តិចវានឹង generate វីដេអូយើងបានហើយបាទឥឡូវយើងទៅមើលវីដេអូតាម Veo 3សិន Gemini សិនចុចលើ play លើវាមកចឹងយើងឃើញថាវីដេអូចេញមកគឺច្បាស់កម្រិត 4K តែម្ដងហើយយើងអាចទទួលយកបានប៉ុណ្ណឹងបាទនេះវីដេអូហ្នឹងឥឡូវយើងទៅមើលវីដេអូដែលយើងបង្កើតចេញពី Google AI Studio ម្ដងចឹងតិចទៀតវានឹងចេញវីដេអូហ្នឹងមកហើយបាទជឿចឹងយើង play មកទៀតមកនេះឃើញទេបាទសូមរងចាំបន្តិចនេះឥឡូវយើងចេញមកហើយឃើញថាវាបង្កើតវីដេអូបានហើយអញ្ចឹងនេះគឺការបង្កើតវីដេអូតាម Google AI Studio អញ្ចឹងក្នុងការបង្កើតវីដេអូតាម AI យើងអាចធ្វើអានពីរបៀបតាម Gemini នឹងក៏បានហើយនឹងតាម Google AI Studio នឹងក៏បានដែរអញ្ចឹងវីដេអូខ្ញុំគឺមានតែប៉ុណ្ណឹងទេអញ្ចឹងបើអ្នកនរគ្នាមានចម្ងល់ទេអាច comment តាមក្នុងវីដេអូនឹងបានហើយកុំភ្លេចជួយ Subscribe និង Like Channel របស់ខ្ញុំផងដើម្បីខ្ញុំមានកម្លាំងចិត្តធ្វើវីដេអូតទៅទៀតបាទសូមអធ្យាស្រ័យចំពោះការនិយាយដោយសារតែខ្ញុំធ្វើការ sound over អញ្ចឹងអ្នកគ្នាសូមអធ្យាស្រ័យផងបាទវីដេអូខ្ញុំមានតែប៉ុណ្ណឹងទេអរគុណ។